ជម្រាបសួរខ្ញុំបាទតនបណ្ឌិតភិរតនៈដែលបម្រើការនៅមន្ទីរព្យាបាលមាត់ធ្មេញអេឡីកងថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនដែលបានចូលរួមក្នុងកម្មវិធីមួយនាទីដើម្បីសុខភាពសម្រាប់ចំពោះការថែទាំធ្មេញឲ្យបានល្អគឺយើងអាចធ្វើការដោះសម្អាតធ្មេញឲ្យបានត្រឹមត្រូវទៅតាមបច្ចេកទេសហើយយើងអាចប្រើអំបោះតាក់ចន្លោះធ្មេញដោយយកចំណីអាហារជៀសវាងការប្រើប្រាស់ឈើចាក់ធ្មេញអាចធ្វើឲ្យធ្មេញនឹងកើតជាចន្លោះកាន់តែធំហើយងាយនឹងជាប់ចំណីអាហារហើយចំពោះបរិមាណនៃថ្នាំដោះធ្មេញដែលយើងប្រើយើងគួរតែទិញថ្នាំដោះធ្មេញណាដែលមានសារជាតិ fluoride ដែលមានកម្រិត 1500 ppm យើងអាចមើលទៅលើប្រអប់នៃថ្នាំដោះធ្មេញហ្នឹងទៅគេអាចបង្ហាញយើងឲ្យដឹងហើយហើយចំពោះទំហំដែលយើងគួរតែប្រើថ្នាំដោះធ្មេញឲ្យបានត្រឹមត្រូវហ្នឹងចំពោះមនុស្សធំយើងគួរតែដាក់ថ្នាំដោះធ្មេញប្រហែលជាប៉ុនគ្រាប់សណ្តែកបាយឬសណ្តែកខៀវយើងញ៉ាំលេងហ្នឹងហើយចំពោះក្មេងៗយើងគួរតែប្រើថ្នាំដោះធ្មេញប្រហែលជាប៉ុនគ្រាប់អង្ករអីទៅបានហើយយើងមិនបាច់ចាំប្រើច្រើនពេកទេប្រើច្រើនយើងអាចនឹងខាតសន្តិវិការហើយប្រសិទ្ធភាពនៃការប្រើប្រាស់គឺបានដូចគ្នាទៀត Thank you.